បានពរញាតិញោមមើលយើងមើលឃើញផ្លែនៅខាងនេះគឺនិយាយអំពីថ្ងៃដែលព្រះបរមពោធិសត្វហ្នឹងព្រះអង្គទ្រង់យាងចេញសាងព្រះភ្នោះបងណានេះព្រះអង្គយាងសាងព្រះភ្នោះនេះយើងឃើញហ្នឹងរូបព្រះបរមពោធិសត្វគង់លើសេះកន្ធកៈហើយជាមួយនឹងឆាន់ឆាន់មាតនៅខាងក្រោមហើយមានទេវតាត្រជើងសេះអីជាដើមនេះឃើញទេត្រសេះហើយព្រះអង្គទ្រង់ ជិះសេះហើយព្រះអង្គអាឡោះអាល័យថ្ងៃនោះថ្ងៃនោះបើយើងគិតថាជាពេលវេលានៅក្នុងការសម្រេចចិត្តរបស់របស់ព្រះបរមពោធិសត្វគឺជាពេលវេលាលំបាកយាយញោមលំបាកលំបាកយ៉ាងម៉េចគឺលំបាកជាថ្ងៃដែលព្រះអង្គសម្រេចចិត្តថាព្រះអង្គត្រូវជ្រើសរើសពីរទី1គឺគ្រួសារទី2គឺសត្វលោកបាទណាទី1គ្រួសារទី2គឺសត្វលោកហើយយើងសម័យមើលបើខណៈពេលនោះព្រះអង្គថា អឺព្រះអង្គទី1គឺថ្ងៃដែលព្រះអង្គថាព្រះរាហុលប្រសូតចំថ្ងៃដែលរាហុលប្រសូតហើយជាពេលវេលាបើក្នុងនាមយើងមនុស្សធម្មតាយើងគិតថាជាពិបាកសម្រាប់ចិត្តណាប៉ុន្តែបើទោះបីជាលំបាកយ៉ាងណាក៏ដោយព្រះអង្គមើលឃើញព្រះអង្គមើលឃើញប្រយោជន៍ធំប្រយោជន៍ធំយ៉ាងម៉េចគឺប្រយោជន៍របស់សត្វលោកអញ្ចឹងពេញមួយជីវិតរបស់ព្រះសម្មាសម្ពុទ្ធ ចាប់តាំងអំពីថ្ងៃដែលព្រះអង្គសម្រេចចិត្តថានឹងចេញសាងភ្នោះហ្នឹងណាគឺព្រះអង្គធ្វើដើម្បីសត្វលោកសុទ្ធសាធព្រះអង្គធ្វើដើម្បីសត្វលោកសុទ្ធសាធព្រះអង្គគិតថារាហុលហើយជាមួយនាងពំពីអាចរស់នៅពឹងគ្រួសារពឹងព្រះរាជាបានហើយប៉ុន្តែសម្រាប់ព្រះអង្គគឺព្រះអង្គត្រូវតែស្វែងរកនៅស្វែងរកនៅវិធីយ៉ាងណាគឺជួយស្រោចស្រង់សត្វលោកដើម្បីឲ្យឆ្លងផុតអំពីរណ្ដៅនៃសេចក្តីទុក្ខមានជាតិជារាជាធិនិងមរណៈព្រោះណាជាតិជារាជាធិនិងមរណៈអញ្ចឹងព្រះអង្គត្រូវលះត្រូវថ្លឹងថ្លែងមើលរវាងគ្រួសារហើយជាមួយនឹងសត្វលោកដ៏ច្រើនបើព្រះអង្គអាចរកឃើញបើព្រះអង្គរកឃើញនៅសច្ចធម៌ព្រះអង្គមិនត្រឹមតែសង្គ្រោះសត្វលោកទេគ្រួសារក៏ព្រះអង្គសង្គ្រោះបាន ញាតថ ហ្នឹង ចរិយា ហៅញាតចរិយាអញ្ចឹងព្រះអង្គសង្គ្រោះសត្វលោកផងព្រះអង្គសង្គ្រោះញាតផងប៉ុន្តែដំបូងព្រះអង្គត្រូវធ្វើម៉េច សង្គ្រោះ គឺព្រះអង្គត្រូវសង្គ្រោះខ្លួនឯងគឺត្រូវទៅស្វែងរកពីព្រោះសច្ចធម៌ហ្នឹងត្រូវតែព្រះអង្គទៅរករកឲ្យឃើញហើយបានព្រះអង្គអាច មកសង្គ្រោះញាតបានពេលដែលព្រះអង្គរកឃើញហើយគឺព្រះអង្គអត់ភ្លេចញាតទេណាព្រះអង្គអត់ភ្លេចញាតគឺព្រះអង្គត្រឡប់មកដើម្បីប្រោះញាតវង្សានុវង្សរបស់ព្រះអង្គហើយយើងញោមឃើញហើយគឺព្រះរាហុលព្រះនាងពំពាព្រះមេត្តាព្រះបិតាគឺសុទ្ធតែបានសម្រេចធัวទាំងអស់ រួមទាំងញាតិរបស់ព្រះអង្គផងដែរលើសអំពីហើយក្រៅពីនោះគឺសត្វលោកទាំងអស់អញ្ចឹងពេញមួយជីវិតរបស់ព្រះអង្គការសម្រេចចិត្តតែងសាងភ្នោះរបស់ព្រះអង្គហ្នឹងគឺបងប្អូនប្រយោជន៍ធំច្រើនណាស់ណាមិនត្រឹមតែប្រយោជន៍សត្វលោកទេគឺប្រយោជន៍ញាតិរបស់ព្រះសម្មាសម្ពុទ្ធដូចគ្នាបងណាសូមអនុមោទនា។